រវាងលុយនិងស្នេហាក៏សមាចាប់អារម្មណ៍អ្វីជាងគេលុយស្នេហាខ្ញុំយកលុយមុនបងហេតុអីតារានិកកាប៊ីខុនគឺមុខលុយស្រឡាញ់លុយស្រឡាញ់ការងារអូហូចាអត់ស្នេហាបានតែឲ្យតែមានលុយវីដេអូនេះសម្រាប់ស្ត្រីឬក៏នារីដែលត្រូវការប្តីដែលត្រូវការមនុស្សប្រុសមិនមែនសម្រាប់នារីដែលត្រូវការសេរីភាពដែលត្រូវការឯករាជ្យភាពឬក៏នារីដែលអាចរស់នៅដោយគ្មានមនុស្សប្រុសក៏បានដែរនោះទេប៉ុន្តែតើមនុស្សស្រីពិតជាអាចរស់នៅដោយគ្មានមនុស្សប្រុសមែនដែរឬទេតើធំទៅនឹងការសម្ភាសមួយថ្មីថ្មីនេះរបស់អ្នកនាងសុភ័ក្រកុសមាដែលគាត់បានសម្ដែងជាសាធារណៈថាគាត់មិនត្រូវការមនុស្សប្រុសទេគាត់ត្រូវការលុយជាងហើយគាត់ហាក់ដូចជានិយាយថាគាត់អាចរស់នៅបានដោយគ្មានមនុស្សប្រុសតើឥឡូវហ្នឹងមនុស្សស្រីពិតជាអាចរស់នៅបានដោយគ្មានមនុស្សប្រុសមែនដែរឬទេឥឡូវមុននឹងយើងពិភាក្សាទស្សនៈដ៏ចម្រូងចម្រាសនេះអូវីដេអូនេះជាមិនផុតនឹងធ្វើឲ្យពួកស្ត្រីនិយមមួយចំនួនខឹងសម្បាទៀតជាមិនខានប៉ុន្តែឥឡូវដើម្បីដោះស្រាយបញ្ហាដ៏ចម្រូងចម្រាសនេះយើងជាមិនផុតយើងត្រូវតែដេញដោលយើងត្រូវតែតស៊ូមតិគ្នាយើងត្រូវដឹងថាចេះប្រុសមិនដែលនិយាយថាមិនត្រូវការមនុស្សស្រីទេមនុស្សប្រុសកាន់តែជោគជ័យកាន់តែត្រូវការមនុស្សស្រីតាមពិតមនុស្សប្រុសហើយនិយាយតាមមនុស្សប្រុសពិតជាខូចមែនបើសិនមានលុយកាន់តែច្រើនត្រូវការមនុស្សស្រីកាន់តែច្រើនលើពី1លើពី2ប៉ុន្តែមនុស្សស្រីមិនតែអស់មនុស្សស្រីមួយចំនួនដែលជោគជ័យហើយជាពិសេសមនុស្សស្រីដែលមានអាយុច្រើននិយាយថាកុំចាស់ហ្មងដល់ដល់ពេលអត់ប្តីហ្នឹងតែនិយាយថាអត់ប្រុសក៏បានអត់យកប្តីក៏បានគ្មានមនុស្សប្រុសក៏បានខណៈដែលខ្លួនហ្នឹងអត់មានប្តីដោយសារតែខ្លួនអត់មានអ្នកណាគេយកឥឡូវយើងត្រូវពិភាក្សារឿងហ្នឹងតើគាត់ពិតជាអាចរស់នៅដោយគ្មានមនុស្សប្រុសមែនដែរឬទេស្រួលទេការពិភាក្សាហ្នឹងស្រួលទេតាមពិតទៅយើងមើលតើការងាររាល់ថ្ងៃដែរមនុស្សប្រុសនិងមនុស្សស្រីធ្វើតើឥឡូវយើងមើលការងារមនុស្សប្រុសតើមនុស្សប្រុសធ្វើការងារអីខ្លះយើងមើលការងារខូខើមុនដំបូងគេការងារខូខើសំដៅទៅលើគេការងារសម្រាប់មាន់ទាការងារសម្រាប់សត្វជ្រូកការងារចាក់កកគោចាក់កកបីសត្វគ្រប់ប្រភេទនៅក្នុងពិភពលោកនេះជាទូទៅត្រូវបានធ្វើឃាតឬក៏សម្លាប់នៅកន្លែងសត្វឃាតដោយមនុស្សប្រុសអញ្ចឹងយើងឃើញថាការងារដ៏ខូខើបំផុតនៅក្នុងពិភពលោកនេះធ្វើឡើងដោយមនុស្សប្រុសយើងមើលការងារគ្រោះថ្នាក់វិញការងារគ្រោះថ្នាក់មានអីខ្លះការងារពន្លត់អាគីភ័យ1ជាការងារគ្រោះថ្នាក់បំផុតប៉ូលីសទាហានអាចនិយាយបានថាជាការងារគ្រោះថ្នាក់ដែរការងារទាំងអស់ហ្នឹងជាទូទៅធ្វើឡើងដោយមនុស្សប្រុសហើយបើសិនជានារីជោគជ័យទាំងអស់ណាដែលនិយាយថាមិនត្រូវការមនុស្សប្រុសថ្ងៃណាមួយផ្ទះគាត់ទៅបានភ្លើងឆេះហើយយើងបញ្ជូនអ្នកពលរដ្ឋអគីភ័យជាមនុស្សស្រីទៅជួយគាត់គាត់ប្រកាសជាខឹងសម្បាយ៉ាងខ្លាំងហេតុអីបានជាគាត់ខឹងសម្បាពីព្រោះគាត់ត្រូវការមនុស្សប្រុសទៅជួយគាត់ក៏អត់ត្រូវការមនុស្សស្រីទៅជួយគាត់ទេក៏អត់ត្រូវការអ្នកពលរដ្ឋអគីភ័យជាមនុស្សស្រីទៅជួយគាត់ទេគាត់ត្រូវការមនុស្សប្រុសជាងអ្វីៗទាំងអស់ទី3ការងារស្មោះគ្រូការងារស្មោះគ្រូសម្ដៅទៅលើការងារបាលូការងារប្រមូលសំរាមលូនឹងលូប្រគុណលូលិមួកកោបសំរាមលូនៅបឹងតបែកនៅបឹងតពុនលាក់អង្លាក់ដែលមានសំរាមស្ទះរាល់ថ្ងៃហ្នឹងយើងចាត់ទុកថាជាការងារតស្មោះគ្រូដល់ប្រឡាក់ខ្លាំងមែនទែនការងារទាំងអស់នោះជាទូទៅក៏ធ្វើឡើងដោយមនុស្សប្រុសដែរមនុស្សស្រីទៀមទាសិតស្មើគ្នាប៉ុន្តែអត់ឲ្យឃើញមនុស្សស្រីទៀមទាធ្វើការទាំងអស់នោះទេចាប់តាំងពីការងារខូខើការងារគ្រោះថ្នាក់រហូតដល់ការងារស្មោះគ្រូឥឡូវយើងនិយាយដល់ការងារ
បង្កើតអ្វីៗគ្រប់បែបយ៉ាងដើម្បីគ្រប់គងពិភពលោកនេះមានអ្វីខ្លះការងារកសាងអាគារខ្ពស់កប់ពពកដើម្បីឲ្យនារីជោគជ័យទាំងនោះធ្វើក្រុមហ៊ុនរបស់គាត់យើងឃើញថាវិស្វករទាំងអស់នៅលើពិភពលោកហ្នឹងជាទូទៅសឹងតែលើសលប់ហើយសុទ្ធតែជាមនុស្សប្រុសហើយមនុស្សប្រុសអាជីវវិស្វករហ្នឹងមានវិស្វករខ្លះវិស្វករសំណង់ស៊ីវិលធ្វើអាគារខ្ពស់កប់ពពកវិស្វករផ្លូវកសាងផ្លូវស្ពានភ្ជាប់ពីជនបទទៅទីក្រុងទាំងឡាយវិស្វករទឹកទឹកនឹងតើមានវិស្វករដែរដើម្បីកានាសម្ពីតអីចឹងទៅដើម្បីឲ្យទឹកនៅជាន់ទី1រហូតដល់ជាន់ទី100បើកចេញគេមិនមែនចេះតែយកអ្នកដែលចេះកាត់តទៅយកឲ្យទៅតទឹកបានទេគឺត្រូវការវិស្វករកានាសម្ពីតរបស់ទឹកអ្នកដែលរៀនសំណង់ស៊ីវិលដឹងហើយយើងមានមុខវិជ្ជាមួយគេហៅ fluid mechanic ញញកានាសម្ពីតទឹកដើម្បីធ្វើមិនឲ្យជាន់ទី10ទី20ទី100នឹងបើកទឹកចេញគឺធ្វើឡើងដោយមនុស្សប្រុសវិស្វករអគ្គិសនីបកការអគ្គិសនីដើម្បីបំភ្លឺខ្ទមតូចមួយរហូតដល់អគារខ្ពស់កប់ពពកព្រះបរមរាជវាំងធ្វើឡើងដោយមនុស្សប្រុសការងារទៀតរហូតដល់ការងារធ្វើឲ្យមនុស្សរីករាយដូចជាការងាររបស់អ្នកនាងសុភៈកុសមាអញ្ចឹងគាត់មានក្រុមហ៊ុនមួយតាមដែលខ្ញុំដឹងហ្នឹងកុសមា entertainment ឬក៏ស្អីមិនដឹងទេហើយក្រុមហ៊ុនហ្នឹងគឺជាក្រុមហ៊ុនចម្រៀងច្រៀងតាមរោងការហើយបើសិនយើងពិនិត្យឲ្យស៊ីជ្រៅទៅប្រហែលអ្នកនាងសុភៈកុសមាក៏អត់សូវចាប់អារម្មណ៍ដែរអ្នកដែលចូលរួមមកកើតលុយឲ្យគាត់ច្រើនបំផុតនៅក្នុងក្រុមហ៊ុនរបស់គាត់ហ្នឹងសុទ្ធសឹងតែជាមនុស្សប្រុសពាក្យច្រើនខ្ញុំអាចនិយាយបានអញ្ចឹងមកព្រោះក្រុមហ៊ុនមួយដែលត្រូវការច្រៀងមានតន្ត្រីក៏មានអីហ្នឹងតន្ត្រីក៏សុទ្ធតែជាមនុស្សប្រុសអ្នកវាស្គាល់ផងអ្នកនាងសុភៈកុសមាប្រហែលជាមនុស្សប្រុសអ្នកលេងហ្គីតាជាមនុស្សប្រុសអ្នកលេងព្យាណូក៏ប្រហែលជាមនុស្សប្រុសដែរខ្ញុំអត់ដែរឃើញក្រុមរបស់គាត់មកអីមិនដែរខ្ញុំអាចសន្និដ្ឋានបានអញ្ចឹងមកតើមានមនុស្សប៉ុន្មានអ្នកដែលជាអ្នកលេងភ្លេងនៅក្នុងក្រុមហ៊ុនរបស់គាត់ជាមនុស្សស្រីគាត់ប្រហែលជាមានអ្នកចម្រៀងស្រីប៉ុន្តែគាត់ប្រហែលជាមិនមានតន្ត្រីកជាមនុស្សស្រីទេអញ្ចឹងអ្នកដែលចូលរួមបង្កើតលុយឲ្យគាត់ហើយអ្នកដែលចូលរួមបង្កើតភាពរីករាយក្នុងពិភពលោកនេះភាពច្រើនជាមនុស្សប្រុសព្រោះយើងឃើញថាអ្នកភ្លេងភាពច្រើនសុទ្ធតែជាមនុស្សប្រុសយើងដែលឃើញមនុស្សស្រីទេមនុស្សស្រីភាគតិចណាស់យើងនឹងឃើញថាពិភពលោកនេះត្រូវបានកសាងឡើងដោយមនុស្សប្រុសហើយក្រុមហ៊ុនរបស់មនុស្សជោគជ័យមួយចំនួនស្រីស្រីទាំងអស់ហ្នឹងត្រូវបានកសាងឡើងដោយមនុស្សប្រុសក្រុមហ៊ុនផងគាត់ហ្នឹងដាក់បន្ទប់នៅក្នុងពិភពលោកមួយដែលបង្កើតឡើងដោយមនុស្សប្រុសនឹងប្រុសជាអ្នកបង្កើតពិភពលោកនេះកសាងពិភពលោកនេះមិនត្រឹមតែកសាងទេជាអ្នកថែរក្សាជាអ្នកជួសជុលទៀតអ្វីទាំងអស់ដែលមនុស្សប្រុសបានកសាងឡើងវាអត់អមតៈទេវាតែងតែខូចវាតែងតែបាក់វាតែងតែបែកហើយមនុស្សប្រុសគឺជាអ្នកជួសជុលថែរក្សាវាឡើងវិញឲ្យវាមានដំណើរការឡើងវិញអញ្ចឹងយើងឃើញថាមនុស្សប្រុសមានសារៈសំខាន់ណាស់នៅក្នុងពិភពលោកនេះសរុបមកវិញគឺខ្ញុំនិយាយខាងលើអញ្ចឹងមនុស្សប្រុសអត់ដែរនិយាយថាមនុស្សប្រុសអត់ត្រូវការមនុស្សស្រីទេហេតុអីបានមនុស្សស្រីដែលជោគជ័យបន្តិចបន្តួចនិយាយថាខ្លួនមិនត្រូវការមនុស្សប្រុសពិភពលោកនេះបង្កើតឡើងដោយមនុស្សប្រុសទេបើសិនមិនជឿទេឥឡូវប្រេកអីគេប្រេកហ្វូណនចិត្តធ្វើឲ្យដាក់មនុស្សប្រុសមកជាហៀងប្រេកហើយដាក់មនុស្សស្រីមកជាហៀងប្រេកទៅ5ឆ្នាំក្រោយមកយើងឃើញមានរឿងអ្វីកើតឡើងពិភពលោកផងមនុស្សស្រីហើយនឹងពិភពលោករបស់មនុស្សប្រុសសរុបមកវិញបើគ្មានមនុស្សស្រីមនុស្សប្រុសនឹងដាច់ពូជប៉ុន្តែបើសិនជាគ្មានមនុស្សប្រុសវិញមនុស្សស្រីនឹងដាច់ខ្យល់មុននឹងដាច់ពូជមនុស្សស្រីត្រូវការមនុស្សប្រុសម
នុស្សស្រីអាចរស់នៅដោយគ្មានប្តីបានប៉ុន្តែមិនអាចរស់នៅដោយគ្មានមនុស្សប្រុសបានទេ។